Now,ខ្ញុំយល់ថាជំនាញជួសជុលរថយន្តនេះក៏មានភាពគួរឲ្យចាប់អារម្មណ៍ដែរដោយសារតែប្លែកហើយមួយវិញទៀតសម្បូរទីផ្សារការងារ Traditionally, vehicle mechanics have been predominantly young Cambodian men, but today, young women in Cambodia are becoming a driving force in vehicle maintenance. They specialize in car repair due to the promising job market opportunities available. One of these promising young women is Mo Somaly, a 20-year-old from Preah Vihear province. After graduating from high school, she decided to pursue her passion for car repair. While car repair skills have generally been associated with men, she notes that she can perform just as well as her male counterparts. Currently, there are female students from various provinces such as Preah Vihear, Pursat, Veng, and Takeo. JVC Technical Institute is located on National Road 6A in Kroi Changva Commune, Kroi Changva District, Phnom Penh. មូលហេតុដែលនាងខ្ញុំចាប់អារម្មណ៍នៅជំនាញជួសជុលរថយន្តនេះទី1ដោយសារការស្រឡាញ់ចូលចិត្តហើយមួយវិញទៀតដោយសារសង្កេតឃើញថានៅលើទីផ្សារកម្ពុជាបច្ចុប្បន្នអភិវឌ្ឍទៅលើផ្នែករថយន្តដែលខ្ញុំសង្កេតឃើញថាមានការកសាងឬក៏មានរោងចក្ររថយន្តជាច្រើនបានដំឡើងនៅកម្ពុជាហើយនៅមានការ៉ាសឬក៏យានដ្ឋានទៀតអញ្ចឹងតម្រូវឲ្យមានតម្រូវការបុគ្គលិកច្រើនអញ្ចឹងខ្ញុំឃើញថាមានទីផ្សារខ្លាំងក៏ចាប់ជំនាញនេះតែម្ដងក្នុងការចាប់យកជំនាញនេះដោយសារតែខ្ញុំស្រឡាញ់ខ្លួនឯងផ្ទាល់ហើយមួយវិញទៀតប៉ាម៉ាក់ក៏គាត់ជំរុញទឹកចិត្តឲ្យដែរដោយសារតែខ្ញុំស្រឡាញ់ចង់រៀនដោយផ្ទាល់ចាមុនពេលដែលមករៀនយើងសង្កេតមើលទៅដូចជាពិបាកមែនតែបន្ទាប់ពីបានការបណ្ដុះបណ្ដាលពីលោកគ្រូអ្នកគ្រូពីជំនាញហើយគាត់បានបញ្យល់ណែនាំនិងផ្ដល់បទពិសោធន៍ឲ្យយើងធ្វើឲ្យយើងងាយស្រួលហើយសម្រាប់មនុស្សស្រីក៏អាចធ្វើបានដូចខាងមនុស្សប្រុសអាចធ្វើខាងដូចជាគ្រឿងក្រៅអញ្ចឹងគាត់ត្រូវការផ្លាស់ប្ដូរដូចជាប្រព័ន្ធហ្វ្រាំងអីអញ្ចឹងពួកខ្ញុំនៅពេលដែលរៀនក៏គ្រូគាត់ផ្ដល់ឱកាសឲ្យចូលធ្វើដូចគ្នាអញ្ចឹងធ្វើឲ្យយើងស្គាល់កាន់តែច្បាស់ពីអាហ្នឹងថាយើងត្រូវធ្វើអីហើយមានភាពងាយស្រួលនិងបានយល់កាន់តែលម្អិតពីប្រព័ន្ធនីមួយៗចាសម្រាប់ការសិក្សានៅទីនេះផ្ទាល់គឺល្អបងដោយសារតែនៅពេលដែលយើងរៀនអំពីទ្រឹស្ដីទៅលើប្រព័ន្ធនីមួយៗលោកគ្រូឬក៏អ្នកគ្រូគាត់បានពន្យល់ច្បាស់ហើយនឹងបញ្ជាក់ហើយនឹងណែនាំប្រាប់ពីដំណើរការឬក៏តួនាទីរបស់វាហើយនៅពេលដែលយើងចោះអនុវត្តផ្ទាល់លោកគ្រូហើយនឹងអ្នកគ្រូក៏គាត់យកចិត្តទុកដាក់ពន្យល់ប្រាប់ពីរបៀបថែទាំការជួសជុលឲ្យបានកាន់តែច្បាស់ហើយមួយវិញទៀតនៅទីនេះមានទាំងសម្ភារៈគ្រប់ប្រភេទដែលធ្វើឲ្យមានភាពងាយស្រួលក្នុងការជួសជុលចឹងបងហើយសិស្សានុសិស្សក៏គាត់យកចិត្តទុកដាក់រៀនដែរបងហើយណាមួយទៀតយើងចោះអនុវត្តផ្ទាល់ដោយផ្ទាល់អញ្ចឹងវាបង្កវាធ្វើឲ្យមានភាពងាយស្រួលក្នុងការសិក្សាស្វែងយល់ពីប្រព័ន្ធនីមួយៗរបស់រថយន្តអញ្ចឹងអត់មានអីពិបាកអីបងសម្រាប់កម្មសិក្សាមានបងនៅពេលដែលយើងបញ្ចប់ទៅតាមវគ្គសិក្សានីមួយៗដូចជាវគ្គម៉ាស៊ីនគ្រឿងក្រៅឬក៏អគ្គិសនីហើយលោកគ្រូនឹងចាប់ផ្ដើមបញ្ជូនសិស្សានុសិស្សនៅក្នុងសាលាហ្នឹងទៅចុះកម្មសិក្សាតាមយានដ្ឋានការ៉ាសឬក៏ក្រុមហ៊ុនមកហើយសម្រាប់រយៈពេលដែលខ្ញុំសិក្សា2ឆ្នាំនេះគឺរៀនទទួលបានលម្អិតពីរថយន្តដូចទាំងប្រព័ន្ធម៉ាស៊ីនទាំងគ្រឿងក្រៅហើយនិងអគ្គិសនីហើយនៅពេលដែលនាងខ្ញុំបញ្ចប់ការសិក្សាទៅខ្ញុំមានគោលបំណងចង់បើកការ៉ាសខ្លួនឯងបើសិនជានាងខ្ញុំមានលទ្ធភាពតែបើសិនជានាងខ្ញុំមិនទាន់មាននាងខ្ញុំសម្រេចចិត្តធ្វើការនៅតាមក្រុមហ៊ុនដើម្បីទទួលបានបទពិសោធន៍ផងខ្ញុំយល់ថាជំនាញជួសជុលរថយន្តនេះក៏មានភាពគួរឲ្យចាប់អារម្មណ៍ដែរដោយសារតែប្លែកហើយមួយវិញទៀតសម្បូរទីផ្សារការងារអញ្ចឹងហ៎បងចានាងខ្ញុំសូមអំពាវនាវទៅដល់យុវតីឬក៏យុវនារីដែលចាប់អារម្មណ៍ឬក៏ស្រឡាញ់ខាងផ្នែករថយន្តឲ្យមកចូលរៀនខាងផ្នែករថយន្តនេះឲ្យបានច្រើនដោយសារតែទីផ្សារការងារនៅកម្ពុជាគឺអភិវឌ្ឍទៅលើផ្នែករថយន្តច្រើនសូមលើកទឹកចិត្តឲ្យនារីមកចូលរៀនខាងផ្នែករថយន្តនេះដោយសារតែឆាប់បានការងារធ្វើហើយអាចទទួលនៅបទពិសោធន៍ថ្មីពាក់ព័ន្ធជាមួយនឹងផ្នែកវិទ្យាសាស្ត្ររថយន្តសម្រាប់ទៅលើជំនាញថែទាំរថយន្តនេះគឺយើងផ្ដោតទៅលើការថែទាំរថយន្តតួរថយន្តទាំងមូលដូចជា
យើងត្រូវការមើលថែទាំទៅលើថាតើនៅក្នុងអាយុកាលរបស់រថយន្តរយៈពេល3 6 ខែឬក៏ទៅ1ឆ្នាំហ្នឹងយើងត្រូវការផ្លាស់ប្ដូរអីខ្លះដូចជាក្នុងរយៈពេល3 ខែយើងត្រូវត្រួតពិនិត្យមើលទៅលើប្រេងហ្វ្រាំងឬប្រព័ន្ធចង្កូតប្រព័ន្ធហ្វ្រាំងឬក៏ទៅលើសបកកង់រថយន្តត្រួតពិនិត្យទៅលើការផ្លាស់ប្ដូរតម្រងខ្យល់ឬក៏តម្រងម៉ាស៊ីនត្រជាក់ហើយមើលទៅលើប្រអប់លេខប្រេងប្រអប់លេខប្រេងអាំពីយ៉ាជាដើមមកហើយរយៈពេល6 ខែក៏ដូចគ្នាយើងមើលទៅលើប្រព័ន្ធទាំងអស់នឹងដូចគ្នាថាតើប្រព័ន្ធហ្វ្រាំងហ្នឹងមានខ្វះហ្វ្រាំងដែលយើងត្រូវការបន្ថែមវាអត់ឬក៏ម៉ាស៊ីនយើងដំណើរការបានល្អអត់ហើយត្រួតពិនិត្យទៅលើអាគុយតើវាផ្ដល់ភ្លើងទៅឲ្យរថយន្តធ្វើការបានល្អឬអត់ In 2024, the JVC Technical Institute has 420 students, including 20 female students. The technical course in car repair lasts for 2 years and covers topics such as basics of vehicle technology, vehicle electrical systems, vehicle engine systems, air conditioning systems, undercarriage systems, vehicle fault diagnosis systems,